hai xe là nó khác nhóm xàm đấy nên nó nhưng nâng thua ca bao bỏ từ lơ camera để nhóm từ về tinh sẽ mẹ thua vlog có đôi chỉ thua YouTube thua video ấy nè chẳng dự đơn sẽ phải thay vì muốn nhưng thọt chỉ mùi là tu sạp nhưng thọt chỉ mùi là iPhone X hay là Samsung Note này để bỏ nhóm ấy bỏ bông chắc xây có tầng của ấy ở đằng bầy thua video đằng bà chẳng từ lúc video dương với nghe nó như thua ca bao của Canon EOS M50 đây chỉ camera mirrorless robot Canon chẳng đơn sẽ phải tha ý mình dùng đừng dưới đơn sẽ phải tha tu sắp cả anh vlog bán này mình youtuber chỉ chơi một vlog chỉ muốn tu sắp còn một cái thọ việc bạn này cả thọ vlog chỉ muốn tu sắp thì mỗi cùng một kịp vì ai cho tôi vô bác còn một cái ca focus bao vía vì upper ra đôi chỉ về thì những thọ chỉ muốn đằng camera thông số để sao là camera như miền sensor chẳng biết là sensor nó không camera thì bằng vẽ sensor thông chiến với thưa ai ạp đây càng khỏi đấy rất lọ chia là không tu sạp chắc đây tu sạp chẳng thon một nhóm upper background thì tai tỏ đã chết ok chân nhưng mà ở thập rơឬក៏មិនព្រឹងទេដោយសារថាទូរស័ព្ទថតដើម្បីយកគុណភាពត្រូវតែថតកាមេរ៉ាពីក្រោយតែកាលណាថតកាមេរ៉ា selfie អានអក្សរទៅបជាហើយអញ្ចឹងត្រូវតែថតកាមេរ៉ាពីក្រោយហើយយើងអត់មានអីសម្រាប់ទៅមើលថាតើពេលដែលយើងកំពុងថតហ្នឹងមានស្អីគេខ្លះកើតឡើងទេអញ្ចឹងវាពិបាកមែនទែនពេលយើងថតជាមួយនឹងទូរស័ព្ទដោយសារតែយើងអាចមើលខ្លួនឯងឃើញនៅពេលដែលយើងកំពុងថតអញ្ចឹងហើយបានយើងទិញកាមេរ៉ាណាមួយដែលអាចមានកញ្ចក់កាត់មកបានមើលខ្លួនឯងបាន selfie បានអញ្ចឹងតែរឿងហ្នឹងខ្ញុំនិយាយនៅក្នុងវីដេអូ review ពេញរបស់កាមេរ៉ាមួយហ្នឹងអញ្ចឹងខ្ញុំបានសំលុយដើម្បីទិញអានេះM50 នេះគេចេញមកតាំងពីឆ្នាំ2018ទៅទៅមួយឆ្នាំមុនអញ្ចឹងការវាចេញដំបូងតម្លៃវាអាចលោតដល់$900អញ្ចឹង$900បើសិនយើងមានលុយអូខេបិទវីដេអូនេះហើយទៅទិញប៉ុន្តែបើសិនជាយើងគ្រាន់តែមានថវិកាមួយសម្រាប់មានថវិកាសមរម្យសម្រាប់ចំណាយលើកាមេរ៉ាយើងគួរគិតថាយើងអាចអត់ធ្មត់បានយើងទ្រាំតិចទៀតទៅព្រោះអីអាចថា6ខែទៅ1ឆ្នាំកាមេរ៉ានឹងវាតម្លៃវានឹងធ្លាក់ចុះបន្តិចអញ្ចឹងហើយតម្លៃឆ្នាំនេះចាំខ្ញុំប្រាប់នៅក្នុងវីដេអូហ្នឹងតែអត់ប្រាប់ឥឡូវទេអូខេអញ្ចឹងខ្ញុំសន្សំលុយទិញវាបានហើយខ្ញុំនឹងយកវាទៅតេស្តនៅសៀមរាបយកវាទៅតេស្តជាមួយនឹង vlog ទៅសៀមរាបទៀតអូខេអញ្ចឹងប៉ុន្តែវីដេអូ vlog ទៅសៀមរាបប្រហែលជាចេញមុនអានេះព្រោះអីខ្ញុំគិតថាទៅដល់ហ្នឹងទៅសៀមរាបហ្នឹងថត vlog ថតអីហើយចេញវីដេអូហ្នឹងមុនចាំជានេះតាមក្រោយអូខេអញ្ចឹងប្រហែលជាចេញវីដេអូ vlog ទៅសៀមរាបមុនហើយអូខេអញ្ចឹងនេះគឺជាវីដេអូ unbox ហ្នឹងខ្ញុំនឹងបើកប្រអប់ M50 នេះឡើងថាតើនៅក្នុងហ្នឹងមានអីខ្លះអូខេអញ្ចឹងតោះកុំឲ្យខាតពេលយើងបើកប្រអប់នេះទាំងអស់គ្នាចឹងពេលយើងបើកប្រអប់នឹងភ្លាមយើងទទួលបានសភៅណែនាំពីក្រុមហ៊ុនរបៀបប្រើប្រាស់នៅក្នុងសភៅទាំងអស់មានដូចសាកថ្មខ្សែសម្រាប់ពាក់កនៅពេលយើងដើរថតដុំសាកថ្មកាមេរ៉ា LP12 ហើយនេះជាអ្វីដែលសំខាន់ក្នុងប្រអប់គឺតួកាមេរ៉ា Canon EOS M50ព្រមទាំង lens ដើមរបស់វាគឺ Canon EOS M50mm ជា lens zoom បានដែលមាន aperture f-stop 3.5 ដល់ 6.3 ដែលមាន IS ទប់លំនឹងជាមួយនឹង STM សម្រាប់ជំនួយដល់ការ focus ក៏ដូចជា blue background ផងដែរនេះចឹងនេះគឺជា Canon EOS M50 ហើយនេះគឺជា lens 15-45mm f-stop 3.5 ដល់ 6.3 អូខេអញ្ចឹងនេះគឺជា kit lens ដើមនៅក្នុងប្រអប់ទីទៀតខ្ញុំនឹងដាក់វាជាមួយគ្នាហើយនឹងតេស្តរូបភាពតិចតួចឲ្យអ្នកទាំងអស់គ្នាបានឃើញពីសមត្ថភាពដែល M50 អាចធ្វើបានអូខេអញ្ចឹងកុំឲ្យខាតពេលយើងដាក់វាចូលទាំងអស់គ្នា
លយមែនទេហើយយើងដោះកំហុស lens ចេញមកវ៉ាវអូខេចឹងវាស្អាតមែនតើចំណាប់អារម្មណ៍ខ្ញុំផ្ទាល់ចំពោះកាមេរ៉ានេះគឺខ្ញុំស្រឡាញ់កាមេរ៉ានឹងខ្លាំងទាំងការ design រចនាប័ទ្មប៊ូតុងចុចទាំងអស់នេះគឺពិតជាលយមែនតើខ្ញុំស្រឡាញ់ហើយវាទូចសម្រាប់ grip អានេះហៅថា grip ខ្ញុំមកដល់តែបោកប្រែខ្មែរតើមិនទេវាពាក្យមកអញ្ចឹងgrip ដែលដាក់ដៃនេះគឺវាសងជាមួយដៃយើងអ្នកស្គមអូខេចឹងយើងដាក់វាចូលមកលយមែនតើហើយយើងចុចថតអូខេចឹងខ្ញុំដាក់ថ្មហើយចឹងយើងនឹងសាកបើកកាមេរ៉ាទាំងអស់គ្នាពេលដែលយើងបើកមកគឺវាចេញឲ្យយើងនឹងដើម្បីទាញ lens ចេញមកក្រៅដើម្បីអាចថតបានអញ្ចឹងហើយវាឲ្យយើងដើម្បីទាញ lens នេះចេញlens របស់វាគឺមានកលៈយើងត្រូវចុចកន្លែងនេះមកលយមែនតើអញ្ចឹងវាសុវត្ថិភាពពេលណាដែលយើងអត់ត្រូវការយើងបិទ lens នឹងចូលក្នុងវិញទៅគឺវាជួយថាពេលគេប៉ះគេអីចឹងទៅវា lens វានៅក្នុងវាសុវត្ថិភាពអូខេអញ្ចឹងនេះហើយគឺជា M50 នេះគឺជា lens zoom 15 ទៅ 45 mm អូខេហើយអ្វីដែលខ្ញុំចូលចិត្តជាមួយនឹងកាមេរ៉ាមួយនេះគឺប្រព័ន្ធ focus អញ្ចឹងនេះគឺជាកាមេរ៉ា mirrorless មួយដែល support ឈ្មោះ focus របស់វាគេហៅថាប្រភេទ dual pixel auto focus គឺ focus លយមែនតើចាំមើលពេលដែលខ្ញុំដាក់ចំមុខខ្ញុំវានឹងចេញជ្រុង4ដើម្បី track មុខ focus ខ្ញុំអូខេអញ្ចឹង1 2 3អូខេអញ្ចឹងឃើញជ្រុង4ដែលថាពាត់ជុំវិញមុខខ្ញុំអញ្ចឹងនេះគឺជាការ focus មួយដ៏ល្អខ្ញុំដឹងថាខ្ញុំនៅក្នុង focus ដោយមិនចាំបាច់កាត់ screen មើលទេនេះហើយគឺជាចំណុចសំខាន់ដែលខ្ញុំចូលចិត្ត Canon EOS M50 ហើយអ្វីដែលខ្ញុំចូលចិត្តខ្លាំងបំផុតចំពោះកាមេរ៉ាមួយនេះវាទូចស្អាត focus ល្អហើយនេះ flip out screen គឺជាកាមេរ៉ាដែលមានកញ្ចក់3អ៊ីងកាត់ចេញមកក្រៅបានអញ្ចឹងពេលខ្ញុំ vlog សំខាន់ណាយើងដោត microphone ពីលើហើយយើងនិយាយមក vlog អញ្ចឹងវាស្រួលមែនតើសម្រាប់ពេលដែលយើង vlog យើងថតខ្លួនឯងហើយទៅទៀតពេលដែលខ្ញុំថតអង្គុយនិយាយក៏ដោយក៏ខ្ញុំប្រើនេះទៅខ្ញុំនឹងមើលខ្លួនឯងឃើញយើងលេងទូរស័ព្ទទៀតហើយអូខេអញ្ចឹងពេលយើងកាន់និយាយអញ្ចឹងវាល្អមែនទេព្រោះវាមានកញ្ចក់កាត់មកចេះយើងអាចមើលខ្លួនឯងឃើញថាយើងនៅ focus អត់មានអីខ្លះដែលកើតឡើងនៅក្នុងវីដេអូរបស់យើងអូខេហើយវាល្អជាងអាកញ្ចក់កាច់មកលើព្រោះពេលកញ្ចក់កាច់មកលើយើងដាក់ microphone ទៅវាអាចនឹងបាំង screen យើងណាអូខេចឹងចំណាប់អារម្មណ៍របស់ខ្ញុំមានតែប៉ុណ្្នឹងទេហ្នឹងហើយជាមួយនឹងកញ្ចក់ដែលកាច់មកបានជាមួយនឹងតួខ្លួនរបស់វាទូចស្អាតជាមួយនឹងមាន view finder អាចដោត microphone បានទាំងរូបរាងគុណភាព focus អីគឺខ្ញុំស្រឡាញ់ចូលចិត្តកាមេរ៉ានេះបំផុតហើយអ្វីដែលជាចំណុចមួយដែលសំខាន់ឲ្យខ្ញុំជាប់ចិត្តជាមួយវានឹងគឺជារបស់ដែលយើងចង់បានយើងពងបានហើយឥឡូវយើងបានដូចបំណងដោយការសន្សំទុកដាក់របស់យើងណាគឺថាជាអ្វីដែលយើងចង់បានជាក្តីសម័យរបស់យើងអញ្ចឹងពេលយើងបានវាយើងសប្បាយចិត្តខ្លាំងដល់ពេលដែលថាយើងធ្លាប់តែសម័យថាចង់បានពេលដែលចេញដំបូងប៉ុន្តែឥឡូវយើងអាចកាន់វានៅក្នុងដៃបានហើយអញ្ចឹងវាគឺល្អមែនទែនហើយយើងសប្បាយចិត្តដល់ពេលដែលយើងបានអ្វីដែលយើងចង់បានដោយចង់ថាដោយការសន្សំយកចិត្តទុកដាក់របស់យើងអត់យកលុយទៅចាយវាអីផ្ដេសផ្ដាស់គឺយើងដើម្បីសម្រេចក្តីសម្បត្តិរបស់យើងហើយចំពោះតម្លៃខ្ញុំចង់ប្រាប់តម្លៃគ្នាយើងតាមដឹងទាំងអស់គ្នាអញ្ចឹងម៉ោងនេះពេលនេះដែលអ្នកទាំងអស់គ្នាកំពុងមើលវីដេអូគឺនៅឆ្នាំ2019អញ្ចឹងគិតមកដល់ថ្ងៃនេះ M50 បានចេញខ្លួនមកអស់រយៈពេល1ឆ្នាំកន្លះហើយអញ្ចឹងពីមុន$900ជាមួយនឹង lens 15-45 mm ប៉ុន្តែពេលនេះតម្លៃរបស់វាស្ថិតនៅខ្ទង់$600អញ្ចឹងវាចំណេញបាន$300គឺវាចំណេញខ្លាំងសម្រាប់អ្នកដែលធ្វើវីដេអូ YouTube គឺខ្ញុំប្រកាសថាពួកគាត់ច្បាស់ជាមិនមែនមានតែកាមេរ៉ាមួយគ្រប់គ្រាន់ទេមិនថាគេមិនថាខ្ញុំគឺត្រូវតែមានរបស់ជំនួយពីខាងក្រៅដូចជា microphone ដើម្បីឲ្យខ្ញុំនិយាយទៅរឿងលឺជាងមុនពេលខ្ញុំ vlog កុំឲ្យលឺសលេងរំខានខាងក្រៅដូចជាtripod អានេះខ្ញុំដាក់នៅក្នុងហ្នឹង tripod ដូចជាថ្មខ្ញុំទិញថែមក្រៅ2គ្រាប់ទៀតហើយជាមួយនឹង case ទីទៀតខ្ញុំនឹងដាក់ case នេះដើម្បីចង់ដឹងថាតើសម្រាប់ពេលដាក់ case នេះទៅវាស្អាតជាងនឹងអត់វាមានអត្ថប្រយោជន៍ខ្លះអញ្ចឹងពេលយើងដាក់ case ទី1វាការពារទឹកដែលសាចលើតិចវាអត់អាចការពារទឹកអស់បានទេវាការពារថាទឹកតក់មកតិចភ្លៀងអាលឹមអីគ្រាន់តែយើងមាន case ទៅវាល្អជាងវានៅប្រទេសស្អាតអញ្ចឹងអូខេ
ok này từng ngọc này chấm ní cái chia Canon EOS M50 từng ngọc này ban khơi nhá cứ theo cái tu xem tên xem để dùng top block mà càng đây môi bán bỏ bán tại Việt lẽ nhìn ok chấm nhưng sự khâm tha camera này đừng chui nhom bán trao nơi không càng như bằng nhóm không ca thua video để lên YouTube của đội trưởng vlog ní cái chia M50 thế chăng ní cái video unbox có đôi chia chụp nạp ở trong đồng bông sầm nhạt nhóm chụp cua camera Canon EOS M50 đi chăng chụp cua này đó này cần chẳng mất chui của mình càng khó vì ở ấy chụp cua chụp nạp ở trong nhóm chụp môi camera muốn đi cái thao chưa xa bên tên lôi vì miền mục như chỉ chờ là nhóm trôi chất hay sầm ra chất trên camera mới đi chăng nhóm được thua video review pin on pi feature rồi có đôi chiều mục nghĩa sầm khăn vì thạc phải giáo được mục nghĩa sầm mặt thực xem biết đài M50 ai thua bán có đôi chiều thua mình bán nhóm được đã ao được trong video review pin nơi video sẽ tập to pin ok chăng xong video tầm ní ok xong một con chụp cái nơi video review khỏi tiền